មិនថាហេតុអ្វីក៏ថ្ងៃនេះឈីងមុខចេញមុខនៅតំបន់លឆានោះទេប៉ុន្តែយ៉ាងណាក៏បានជួយដល់ពួកបិសាចដែរបើចង់ឲ្យយើងជឿថាគេគ្មានចិត្តក្បត់នោះលំពេញសូរិយាចន្ទ្រាត្រូវតែប្រគល់ឲ្យដំណាក់មីខាខ្ញុំទុកពេលឲ្យ3ថ្ងៃឡោះ3ថ្ងៃក៏3ថ្ងៃអញ្ចឹងបានច្បងលើកលែងឲ្យឈីងមុខជាច្រើនដងតាមពិតទេគិតដល់បាក់ឋានអតិទេពឡើងវិញទៀតពួកឯងនាំគ្នាចេញទៅព្រះមហាសេះមិនសប្បាយប្រតិយស្មានមកដល់ថាប្តីប្រពន្ធរាប់ម៉ឺនឆ្នាំហើយគេបាច់ជាលាក់បាំងជាមួយខ្ញុំរួមដាច់ជាមួយអ្នកក្រៅព្រះមហាសេះព្រះមហាសេះគឺចង់រឿងមួយនេះទៅទៅចាប់ដាំតែប៉ុណ្ណោះឲ្យតែពួកទេវតានិងបិសាចមិនផ្អាកសង្គ្រាមប៉ឹងទៅលើវិធីវឹកហាត់របស់យើងមុននឹងក្រោយគឺកុំទៅជន់ពួកទេវតាទាំងអស់នោះបានជាមិនខាន់នោះទេព្រះមហាសីទុកជីវិតឲ្យផងឯងសម្រាប់ពួកទេវតាយើងអស់ច្រើនណាស់ហេតុអីក៏យើងត្រូវលើកលែងឲ្យឯងនោះឲ្យតែព្រះមហាសីទុកជីវិតឲ្យទូបង្គំថ្ងៃក្រោយទូបង្គំច្បាស់ជាបំរើការថ្វាយព្រះមហាសីឯងព្រមធ្វើការឲ្យយើងហ៎ឯងព្រមក្បត់នឹងពួកបិសាចដែរទេខ្ញុំរស់នៅរាប់ម៉ឺនឆ្នាំវឹកហាត់នៅក្នុងបង្ខូតយិនលិងរហូតមិនខ្វល់ពីទំនាស់ពួកបិសាចនឹងទេវតាឲ្យទេបកុំអតិទេពបិសាចចេញពីភ្នំទូបង្គំមិននឹងអាចលោកដៃចូលក្នុងទឹកល្អនេះទៅលោកប៉ັດជាស្គាល់កលៈទេសៈមែនត្រាត្រាទេពគឺត្រាទេពរបស់យើងបើឯងធ្វើការឲ្យយើងដល់ស្មោះអស់ពីចិត្តនោះខ្ញុំប្រកាសចដោះលែងវាចេញមិនអញ្ចឹងយើងនឹងកាត់មានកម្រិតភ្លាមនឹងខ្លាចតែជាលំអងធូលីគ្មានសេះសាល់សាក់សັບទេថ្ងៃក្រោយទូបង្គំប្រកាសជាស្ដាប់តាមជាព្រះមហាសិយគ្មានចិត្តពីជាដាច់ខត់ទូបង្គំអរប្រគុណព្រះមហាសិយល្អជួយធ្វើរឿងមួយឲ្យយើងធ្វើរួចហើយអញច្បាស់ច្បាស់ផងកណាត់ខ្លៃពិសេសព្រះមហាសិយអតិទេពមីកាពួកហើយឆ្នាំត្រឡប់មកវិញហើយនឹងក្រាបទូលអតិទេពពលនាងតូចនិងទេវតាឆេងមុខគឺមិនទាន់មកវិញទេអតិទេពឆេងមុខពិបាកណាស់ទើបអញទទួលបានការអនុញ្ញាតពីអតិទេពអតិទេពឲ្យគេនឹងហើយឆ្នាំជាមួយគ្នាសប្បាយចិត្តប្រមាណថ្ងៃចាស់យ៉ាងណាអតិទេពនៅដំណាក់ឈិញឆាដំណាក់មេឃាក៏មិនហ៊ានធ្វើអ្វីយើងដែរយ៉ាងណារឿងនេះពួកយើងជាអ្នកខុសបើសិនជា3ថ្ងៃក្រោយឈិញមុខគឺមិនអាយប្រគល់លំពេញសូរិយាចន្ទ្រាមករឿងនេះមិនអាចបញ្ចប់ទៅបានទេ
អញ្ចឹងពេលនេះខ្ញុំម្ចាស់ទៅរកពួកគេភ្លាមមិញមានកម្លាំងទេបងមិននឹងនៅពេលនេះដូចជាដោះដាំវិញហើយមិនត្រឹមតែដូចដាំនោះទេកម្លាំងទេនៅក្នុងខ្លួនដូចជាបោះរបលឡើងប្រហែលជាមានតកតោនឹងអវតេតទាំងពីរដើមដែលនៅក្នុងខ្លួនរបស់បងនោះហើយបងមិនអីជាល្អហើយកន្លែងដែលប៉ោសៀននៃសមត្ថខាងជើងពេលមុនពួកយើងធ្លាប់មកទីនេះហើយហេតុអីក៏មិនដឹងអញ្ចឹងសមត្ថតំបន់ផ្សារភ្ជាប់គ្នាសមត្ថខាងជើងមានទំហំរាប់ពាន់យោជន៍មានផ្លូវសម្ងាត់រាប់មិនអស់បងក៏សុំសិននៅទីនេះរាប់ពាន់ឆ្នាំមិនដែលឆ្លងកាត់នោះទេនាងកុំឲ្យគេបោកបានអីសោះលាក់ពណ៌សៀននៅខាងមុខផ្ទះខ្លួនឯងអាចនឹងទាំងអស់គ្នាមិនដឹងមែនទេចេញយានមិនក្លោកមកប្រកបជាខ្លាចនាងត្រូវមនុស្សដពោពេញទៅដោយពាកកុហកនោះបោកយកទៅលក់ហើយមកការពារនាងជីវិតតែនៅតំបន់លោឆាន់នោះអតីតបិសាចជំនួយបែរជាវាយមិនឈ្នះព្រះមហាសីតាយើងទៀតក្បិចកំប៉ុងម៉េចពួកគេទៅសមុទ្រខាងជើងពេលនេះដំណាក់មេឃីកំពុងតែផ្ដាសម្ពាធឲ្យដំណាក់ឈិញឆាពួកគេមិនព្រមប្រញាប់ពិភាក្សាគ្នារត់ទៅសមុទ្រខាងជើងធ្វើអីទៅទូបង្គំក៏មិនដឹងដែរគ្រាន់តែពេលនេះគួរធ្វើការយ៉ាងម៉េចទៅសូមព្រះមហេសីជួយណែនាំផងប្រអាននឹងគូជីងមានពាក្យសន្យា3ថ្ងៃបីថ្ងៃក្រោយបានលំពេញសូរិយាចន្ទ្រាមិនអាចត្រឡប់មកដំណាក់មេឃាវិញទេអញ្ចឹងដំណាក់ឈិញឆើខົບខាត់ជាមួយនឹងអាទិទេពបសាចអញ្ចឹងទោះតែក្បត់នឹងទេវតានិងបញ្ជាពីកាប៉ិនដល់ពេលនោះទោះបីជាគូជីងកលិចកលឹកយ៉ាងណាក៏ពិបាកនឹងបញ្ជាច្បាស់ដែរអញដឹងថាគួរធ្វើអ្វីដែរទេទូទុំគុំប្រកាសជាធ្វើការថ្វាយព្រះមហាសីហើយតែពេលនេះកម្លាំងទេពរបស់ទូបង្គំមិនដូចពីមុនទេបន្តនៅបានសមុទ្រខាងជើងនោះមានចំហាយទេពតិចតួចពិបាកនឹងបន្តកម្លាំងទេពទៀតណាស់តែអតិទេពបិសាចរួមដំណើរជាមួយពួកគេឈិញមុងក៏ទទួលបានអាវុធទេពពីដើមកម្លាំងទេវរៈនេះអាចរក្សានៅក្នុងខ្លួនឯងបានប្រមាណជាមដែរអាចជួយឲ្យឯងដណ្ដើមយកលំពេញសូរិយាចន្ទ្រាមកបានទូមកគុំអរប្រគល់ព្រះមហាសីហើយពេលបាត់តមានកម្លាំងទេពហើយតែទូគប់មានតែម្នាក់ឯងបើគ្មានវត្ថុទឹកមួយឬក៏ពីរនៅក៏ពីខ្លួនទេនោះពេលដែលវាយគ្នាប្រហែលជាមិនល្អនោះទេនេះកញ្ចាស់ឯងនេះបើកុំតលប់លុនមិននឹងអាចធ្លាក់ខ្លួនដល់លទ្ធផលបែបនេះទេនេះគឺជាព្រួញទេពរបស់ពួកអន្ត្រីស័កសមនឹងការលួចឆ្មាក់បំផុតដើម្បីធានាថាគ្មានអ្វីឆ្លោះឆ្លោយយើងប្រទានឲ្យលោកចាស់ចាំទុកគោលដៅលើកនេះគឺអ្នកណាយកលំពេញសូរិយាចន្ទ្រាមកវិញគឺមិនអាចឲ្យមើលដឹងពីសមាសភាពរបស់ឯងជាដាច់ខាតបើមានអ្វីឆ្លោះឆ្លោយសូមព្រះមហាសីទុកប្រតិយចុះក្រាបទូលទូបង្គំធ្វើឲ្យបានប៉ូស៊ីនមិននឹងអញនៅទីនេះទេ
នៅត្រង់នោះមានទ្វារមួយទ្វារនេះគឺធ្វើពីដុំតកកនេះមិនមែនដុំតកកធម្មតាទេគឺជាតកកមើលឆ្នាំដែលបន្សល់ទុកមកតាំងពីសម័យសង្គូយុទ្ធសិលធម្មតាមិនអាចបើកបានទេជាការប៉ិនពេលមុនប៉ាសៀនតែងតែប្រះប្រាស់យុទ្ធសាស្ត្ររបស់សម័យសង្គូខ្ញុំគិតថាក្នុងនេះច្បាស់ជាមានតម្រុយរបស់គេពួកយើងរកវិធីបាក់ទ្វារនេះតែឆេងមកបងមិនដឹងថាហេតុអ្វីនោះទេប្រហែលជានៅពេលដែលប៉ាសៀនឃើញគ្រប់ឆាងក៏មានចម្លើយឲ្យពួកយើងប៉ាសៀនអាចាមិនក៏មានទេវតាដែលខ្លាំងប៉ុកានិយាយនេះបែរជាខំខ្លួនប៉ាសៀននៅទីនេះអញ្ចឹងអ្នកទាំងពីររួមកម្លាំងគ្នាក៏មិនអាចបាក់វាបានដែរទេវតាពុតជាគ្មានមែនតែឋានអតិទេពគឺមិនប្រកបទេមានន័យថាម៉េចប្រើលំពេញថៃឆាងរបស់អាយសាមុលទៅប៉ាសៀនឆេងមកវាបោះឲ្យទីនេះចិត្តបាក់ស្រុតហើយទៅពួកយើងឆាប់ទៅទៅមនុស្សអាក្រក់ណាស់ទៅហ៊ានធ្វើរឿងបែបនេះផងនៅមិនថាចាញ់មកទៀតក្បួនយុទ្ធសិល8ទិសរបស់ធានឈីងកុំមិនស្រានសោះឯងហៅថាម៉េចឆាប់ប្រវិធីចាក់ចេញពីទីនេះតើបុនយុទ្ធសិលនេះមានកម្លាំងទីទេតើជាណាទៅយើងឃើញព្រៀងគឺបានដឹងហើយឯងមិនទើបតែដឹងតែពេលនេះទេដឹងពេលខ្ញុំទើបភ្នែកឯងតែបើសិនជាថ្ងៃនេះពួកយើងចាញ់ក្នុងដៃរបស់ពួកមនុស្សអក្រក់នោះមានប្រវត្តិមិនល្អនោះទេពិតជាត្រូវគេសើចឆ្មោឯងទើបភ្នែកនេះខ្ញុំទើបភ្នែកនឹងឯងវិញទេនៅមានចរិតអាក្រក់ដូចពីមុនតដែលចង់ឲ្យខ្ញុំជួយបែរជាមាត់រឹងតាំងទៅអាចចរៃមិនបែរខ្ញុំទេអាទិទេពមើលច្រឡំហើយណាសម្រាប់ចូលជំរំទេវតាទៅថាចេញជួបលៀមហ្វុងចាន់
ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Extai សេវាឈានមុខគេនៅកម្ពុជាមិនដែលខ្ញុំទេអាគីទេពមើលច្រឡំហើយណាសម្រុកចូលជំរំទេវតាទៅថាចាញ់ជួបលៀមហ្វុងចាន់មកគ្នាមកដល់ទីនេះប្រាក់បត្រាទី2ដែលនាងហ្វុងចាន់គឺមករកខ្ញុំពួកឯងចេញទៅចុះកណ្ដាលថ្លៃផ្សេងចិញ្ចៀនទីនេះពើពេញតដាច់ចំហាយពិឃាតែមានរឿងអីតែរលឹកនៅពេលដែលទេវតានិងបិសាចប្រយុទ្ធគ្នាគឺសុទ្ធតែអាចកើតមានការស្លាប់និងរបួសពេលមានការស្លាប់នឹងរបបកាត់ឡើងចំហាយពិឃាតគឺតែតែមនថាទៅវិញទេលើកនេះចំហាយពិឃាតធ្ងន់ធ្ងរណាស់ប្រហែលជានាំទុកដល់ឋានកណ្ដាលហើយខ្ញុំមកយាមកាមនៅទីនេះក៏ព្រោះតែជួយចម្លងវិញ្ញាណឲ្យអ្នកទាំងអស់គ្នានោះតាមប៉ិតគឺអញ្ចឹងសោះចំហាយពិឃាតតាមចាប់ខ្លួនគឺអាចបំផ្លាញដល់ឫសគល់លោកត្រូវតែប្រយ័ត្នណាស់នឹងបារម្ភពីខ្ញុំតាមនេះលោកកំសម្ាញ់នោះគឺព្រោះតែលោកនៅដំណាក់មេឃាជឿនិយាយឲ្យហើយឆាគេមានស្ជីវធម៌ណាស់ខ្ញុំនឹងមើលថានាងឲ្យបានល្អមិនធ្វើឲ្យនាងបារម្ភទេអេរក្សាគម្លាតសុវត្ថិភាពប្រយ័ត្នត្រូវគេនិយាយថាលោកខົບខិតជាមួយនឹងដំណាក់ឈិនឈើនេះហ្វុងចាន់ខ្ញុំមិនខ្លាចទេបានហើយខ្ញុំមកទីនេះគឺចង់សួរលោកថាលោកមានឮដំណឹងពីហើយឈើដែរទេហើយឈើគេមិនបានត្រឡប់ទៅដំណាក់ឈិនឈើវិញនោះទេពេលដែលខ្ញុំយាមល្បាតនៅក្នុងទី3នោះឮថាគេនឹងឈិនមុខគឺបានទៅវិញយូរហើយនិយាយថាត្រឡប់ទៅសមុទ្រខាងជើងហើយនៅទៅដំណាក់ឈិនឈើវិញបើតាមពេលវេលានោះគួរតែទៅដល់ហើយសមុទ្រខាងជើងស្រមោលមនុស្សដែលរត់តាមមៃនេះគឺជាអ្នកភ្លើងក្បាល3មិនក៏គេបង្កប់ខ្លួននៅទីនេះអញ្ចឹងមនុស្សថោកទាបម្នាក់នេះទើបតែត្រូវអូហូនចាប់យកទៅក៏មានកម្លាំងទេពកើនឡើងមកតដាំលំពេងហើយច្បាស់ជាខ្លែកទៅជាឆ្កែបំរើរបស់ដំណាក់មៃនេះមិនក៏ទឹកមករបស់លោកឆ្លែងឆ្លាំងយ៉ាងនេះអញ្ចឹងនៅបានសម្បត្តិមិនសូវមានកម្លាំងទេពទេយើងគ្រាន់តែធ្វើឲ្យរបស់ជីបចោនៅពេលដែលបង្កើនកម្លាំងទេពខ្លួនឯងសម្រាប់មួយផ្លែទៅបានហើយអាចាពួកជាងគូតែត្រឡប់ទៅវិញទៅទូស្បែកដល់ទេវរៈគូជីងប្រាប់ថាប៉សិននេះក្បាល3គ្រប់បែបយ៉ាងទុកឲ្យទេវរៈជ្រះសម្រេចទៅពនាងតោទីបំផុតខ្ញុំមករកអញឃើញហើយមកចាអញមកទីនេះអញមិនដឹងទេដំណាក់មេឃានិងដំណាក់ឈិនឈើគឺព្រោះតែមានរឿងដែលអញរារាំងសង្គ្រាមរវាងទេវតានិងបិសាចឆ្លោះគ្នាខ្លាំងផងយ៉ាងពួកយើងរកប៉សិនឃើញហើយអសាទោព្រះមហាសីមានលពេងសុរិយាចន្ទ្រានេះព្រះមហាសីអាចគម្រាមដល់ដំណាក់ជិញ្ឈើបានហើយធ្វើបានល្អណាស់សំណាស់ដែលយើងពេញចិត្តនឹងឯងព្រះមហាសីសរសើរពេកហើយ3ថ្ងៃក្រោយឈិញមុខនឹងហើយឈើប្រគល់លពេងសុរិយាចន្ទ្រាមិនបាននឹងត្រូវគេដាក់ទោសខុបខិតជាមួយនឹងអតិទេពបិសាចគូជីងលំអៀងចិត្តច្បាស់ជាការពីគេដំណាក់ឈិញឈើនោះគ្មានអ្នកជួយមិនអាចត្រឡប់ទៅរកភាពរុងរឿងដូចពីមុនវិញទៀតទេព្រះមហាសីប្រាប់ល្បិចកលតបន្តិចក៏អាចកំចាត់ដំណាក់ឈិញឈើនោះចោលបានដែរបានហើយព្រួញហោអន្ត្រីនោះយើងប្រទានឯងហើយទូលបង្គំ
អរព្រះគុណព្រះមហាសីលោកម្ចាស់ជួយហើយព្រះអិនបានតាមទ័ពនៅតំបន់លោឆាអឺនេះគឺសំខាន់ណាស់ខ្ញុំចង់ពិភាក្សាជាមួយនឹងអតិទេពដល់ផ្ទាល់បន្តិចមិនចាំបាច់ទេអតិទេពមានបញ្ជាគ្មានបញ្ជាមិនឲ្យចូលទៅទេគ្រប់យ៉ាងគឺស្ដាប់តាមបញ្ជារបស់ស្ដេចបិសាចអតិទេពមិនទាន់ត្រឡប់មកវិញទេអតិទេពគឺតាំងសមាធិនៅជ្រោះចន្ទ្រាខ្ញុំមិនជឿទេហើយអ្វីគេចង់លាក់បាំងជាងចាប់តាំងពីសង្គ្រាមនៅតំបន់លោឆាហើយអតិទេពមិនដែលត្រឡប់មកឋានសួគ៌នៅជាន់ទី3វិញទេពីនេះស្ថានការបិសាចនិងទេវតាប្រែប្រួលរហូតរឿងទាំងអស់គឺត្រូវតែឲ្យអតិទេពសម្រេចសិនជាលោកខ្លាំធំណាហ៊ានស៊ើបសួរពីដំណឹងអតិទេពផងបំពេញដល់គេហើយយ៉ាងម៉េចក្រន់តែមកនៅប្រហែលថ្ងៃសោះសុំមិនស្ដាច់បិសាចនឹងក៏លោកមិនចេះធ្វើដែរអតិទេពកុំខឹងអីជឿហានឯងមិនតាំងខ្ញុំអេអតិទេពអតិទេពលោកត្រូវរបស់ជីបចោះហើយខ្ញុំគ្រាលោកចូលទៅទេវរៈទេវរៈតូចនាំទេវតាប៉ាសៀនមកវិញហើយគេនៅណានៅស្រះហ៊ុងជីងពុតចឲ្យហើយឈើរកឃើញមែនទេវរៈទេវរៈព្រះបិតាឈប់ខឹងនឹងព្រះបិតាហើយកូនចិញ្ចឹមធំចិញ្ចឹមកូនបង្កើតមួយជីវិតបាត់នេះមានតែព្រះបិតាមួយអង្គប៉ុណ្ណោះមុននេះគឺបាត់យកច្រឡំនឹងបិតាហើយសំត្រង់រេជទានតោះផងមកវិញគឺល្អហើយហើយឆាប្រហែលថ្ងៃនេះឯនៅឋានកណ្ដាលរាល់ថ្ងៃទេវរៈសោយមិនបានទេនឹកឯងខ្លាំងណាស់ត្រង់មានបន្ទូលថាស្ដាច់ក្រោយណាស់គួរតែឆាប់យកប្រវត្តិឯងប្រាប់ឯងទៅត្រូវហើយពួកបងរកឃើញប៉ាសៀនយ៉ាងម៉េចទៅឯងថាប្រូតេសបិនរបស់ចេញមុខគឺចម្លែកពេកហើយទេវរៈសុំទៅមើលប៉ាសៀនសិនទៅអតិទេពនៅតែធ្វើដើម្បីអតិទេពសង្គូទ្រាំនឹងទុកវេទនាបែកខ្ញែកកម្លាំងដើមនេះដដែលប្រាប់បិតាប៉ាសិមមានរបួសដោយសារទន្ទាំងមេឃានៅពេលដែលឆ្លងគ្រោះពេលនេះគឺបញ្ញាទេពបាត់ចិត្តដេកលង់លក់បាត់ទៅហើយអញ្ចឹងពេលណាគេដឹងខ្លួនវិញទៅចិត្តចុះកម្លាំងទេពប៉ាសិមខ្លាំងប្រកែពេលវិញ្ញាទេពជួចជុលរួចហើយគឺប្រកាសចិត្តដឹងខ្លួនវិញបាត់មើលថែគេបានល្អបានហើយព្រះបិតាទុកប្រទេសចុះបន្តអង្គនៃជាមគេបានល្អឈិញមុខលោកមតាខ្ញុំតែនេះគ្មានមនុស្សរស់នៅច្រើនឆ្នាំហើយសោះក៏ក្រោះណាហ្វុងយ៉ានតែបន្តសិភ័យខ្ញុំយកគ្រឿងរបស់ខ្លាំងមកត្រៃហាញធប់ក្រអូបសមុទ្រខាងត្បូងត្រៃតែដុតផងប៉ាសៀនចូលចិត្តហាត់ធប់ក្រអូបមើលសិភ័យណាត
្រាស់ហើយអើផ្ទះបាយកំដៅស្រាប់ការប៉ះខ្លាំងផងប៉ាសៀនចុចចិត្តស្រាពីមុនថ្ងៃណាក៏ចង់ផឹកបីប៉ាន់ដែរល្អខ្ញុំនឹងទៅភ្លាមរឿងដែលប្រតែឃើញប៉ាសៀនក្រៅអំពីអ្នកតាពីនឹងពូចានគឺអ្នកផ្សេងទៀតដឹងទេលេននេះដែលសាតាទីទីបិសាជួយទៅពួកយើងអាចចេញពីក្នុងឡាងនោះបានដូច្នេះរឿងមួយនេះគេក៏បានដឹងទេវរៈមានអ្វីមិនស្រួលដែរទីអតិទេពបិសាចមានចរិតក្លែងក្លែងឆ្នាំនោះល្មើសទោសដែលពីឃាតអតិទេពបលៃលោកទៀនគេអាចជួយដល់ពួកលោកប្រកបជាមានគោលដៅរបស់គេគេក៏មិនក៏អំពីការចរចាទើបបកសក្ដិមនិតរបស់លោកឆាដំណាក់ជីងឈើជិះមិនផុតពីត្រូវគេនឹងទៀតទេថ្ងៃក្រោយពួកលោកគោតែកំតាក់តងនឹងគេច្រើនពេកទុំគុំយល់ហើយទេវរៈពេលដែលជួបនឹងប៉ាសៀនដំបូងទុំគុំគឺមានអារម្មណ៍ខុសពីប្រក្រតីមានអារម្មណ៍ខុសប្រក្រតីអ្វីទៅដូចជាវិញ្ញាណទី1វាគឺបានចូលទៅក្នុងខ្លួនរបស់ខ្ញុំឬមួយក៏ប៉ាសៀននោះគឺជានិស័យស្នេហ៍របស់លោកនឹងហើឈើនៅក្នុងជាតិនេះក៏ទុកថាប៉ះបើហើយនៃរបស់ទេវតាគឺមនុស្សសេចក្ដីតនាទីទីបាជាគឺចំពោះទីទីសង្គូជ្រិតជ្រែងសម្លេចដឹកខ្ញុំប្រាប់ហើយឈើមិញនេះពាក់កណ្ដាលក្រោនជីកាប៉ិនពេលប៉ាសៀនជួចជុលបញ្ញិនរួញប្រកបជាអាចដឹងខ្លួនឡើងវិញតែពេលដែលគេដឹងខ្លួនវិញហើយនោះលោកគឺទុំគុំអាយរូបបានមួយឆ្នាំគឺមួយឆ្នាំតែចុះអាចឆ្លងគេបានមួយថ្ងៃគឺមួយថ្ងៃទេវរៈទុកចិត្តចុះទុំគុំប្រកបជាតស៊ូតទៅទៀតប៉ុន្តែអតិទេពផាជីពិតជាអាចល្អចំពោះហើយឈឺនិស័យគ្រប់យ៉ាងនៅក្នុងលោកនេះយើងក៏មើលមិនធ្លុះដែរទោះជាយ៉ាងណាក៏ដោយទូមង្គមមិនស្ដាយក្រៅនោះទេបានរឿងតល់ខ្លួននិយាយចប់ហើយពួកយើងនិយាយការងារវិញលោកប្រគល់លំពេញឲ្យខ្ញុំខ្ញុំយកទៅទប់ទល់នឹងមនុស្សដំណាក់មេឃីពីវហើយគឺពិតច្បាប់នេះមែនមានរឿងស្អីទៅហើយឆាអញមិនឆ្ងាញ់ថាតែនៅក្រោមរបាំងមុខនេះមានមុខមាត់យ៉ាងម៉េចទេឆ្ងាញ់អញ្ចឹងហេតុអីក៏មិនបាក់មើលយ៉ាងណាពេលនេះប៉ាសៀនដេកនៅទីនេះគ្មានកម្លាំងតបតទេប៉ាសៀនធ្លាប់ប្រាប់ខ្ញុំថានោះត្រាតាគេបោះចែងដល់ខ្លួនឯងមិនចឹងគ្មាននរណាអាចមើលមុខមាត់របស់គេបានទេមានវិជាសិលដែលខ្លាំងពូកែយ៉ាងនេះហេហុងយ៉ានអញមើលតែទឹកមុខរបស់ឈិញមុខមកនេះដូចជាចម្លែកដែរទេគេមិនដាច់ឃើញអញចាប់អារម្មណ៍នឹងប៉ាសៀនយ៉ាងនេះប្រហែលជាប្រច័ណ្ឌហើយនិយាយស្អីនឹងពេលដែលគេនៅសមុទ្រខាងជើងនោះបានហៅចេញយានថាជាធានឈីធានឈី
ក្រែងនេះជាឈ្មោះរបស់អតីតទេពបិសាចនៅក្នុងចំនួនសង្គូឯងនេះភ្លើងបាល់ពេលនេះលំពេងសូរិយាចន្ទ្រាត្រូវគេលួចយកទៅព្រះមហេសីអាចដាក់ទោសដំណាក់ឈិញឆេដែលគប់ខិតជាមួយនឹងអតីតទេពបិសាចថ្ងៃនោះនៅតំបន់លោចាពួកទេវតាបានឃើញហៅឈើចាត់ការចិញ្ចាំងដបតបភ្នែកឯងជួយបណ្ដឹងអូហូនអតីតទេពបិសាចទៀតបាននៅក្នុងពេល3ថ្ងៃពួកយើងមិនអាចប្រគល់លំពេងសូរិយាចន្ទ្រាមកបានទេនោះដំណាក់ឈិញឆេនឹងទទួលរងការវាយប្រហារខ្ញុំប្រកាសជារឿងវិធីដំដាមយកមកវិញយឺតពេលហើយខ្លាចក្រែងតែពេលនេះលំពេងសូរិយាចន្ទ្រានៅក្នុងដៃរបស់អូហូនបាត់ទៅហើយសិតតែកំហុសទូបង្គំបើមិនមែនទូបង្គំដំណាក់មេឃាក៏មិនអាចរើរឿងដំណាក់ឈិញឆេមិនត្រូវទេនេះមិនអាចបន្តឯងទាំងស្រុងទេត្បិតតអូហូនមានចរិតកុកកាចមកដល់ឋានៈព្រោះតែរឿងមួយក៏មានកំណូនជាមួយដំណាក់ឈិញឆេគេធ្វើបាត់នេះគឺព្រោះតែអ្វីទៅណាខ្ញុំដូចជាមិនយល់តើគេចង់បាននេះថាម៉េចទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត